នុំក្អែកអើយត្រនុំក្អែកញ៉ាយលើកំពូលភ្នំសាយន់ទូចយំមេឃមីស្រទុំអំកាច់វិញក្អែកក៏ប្រត់ត្រនំរីឯរូបខ្ញុំក៏ប្រត់ត្រនំដែរពីបបពេឲ្យបែកបែកព្រាត់ស្រុកព្រាត់ភូមិអង្គនេះចាអើយយកថ្មជាខ្នើយពេញកាយទាំងទឹកភ្នែកទ្រូងតឹងស្ទើបាច់សម្លឹងមើលមេឃមេឃក៏ខួងឆ្ងាយចូលរូបកាយលើខ្នងភ្នំហើយសូខ្លួនណាកម្មៃកម្មក្រាស់ខ្មាស់គេព្រោះរូបខ្លួនអឯងសូមកសងព្រេងជីវិតឆ្អឹងឆ្អែងនំនេះហើយ